វិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងវីដេអូតម្រុយឆ្នោតយួនបាទសម្រាប់លេខច្បាស់ច្បាស់ថ្ងៃទី9ខែកុម្ភៈឆ្នាំ2026ចឹងសម្រាប់ថ្ងៃនេះខ្ញុំបាទក៏បានធ្វើការសម្រិតសម្រាំងនៅតម្រុយលេខឆ្នោតយួនបាទសម្រាប់លេខតូចបាទឆ្នោតយួនថ្មីយួនចាស់នឹងដើម្បីចែកជូនទៅកាន់បងប្អូនដែលនិយមលេងដើម្បីយកទៅធ្វើការផ្សងសំណាងនិងទទួលបាននូវលេខសំណាងគ្រប់គ្រប់គ្នាតែម្ដងបានចឹងមកម៉ាយវិញបាទដើម្បីកុំឲ្យខាតពេលសម្រាប់ម៉ោង10ម៉ោង1កន្លះឆ្នោតយួនថ្មីថ្ងៃទី9នេះបាទចំពោះលេខបុកប៉ុស A B C D បាទបងប្អូនទាំងអស់គ្នាអាចធ្វើការបូកបានគឺយើងបូក71បាទបូក71មួយគ្រាប់មួយគ្រាប់ទៀតយើងលេង93ហើយនឹងគ្រាប់ទី3យើងពុកម៉ែមីសូមលេង59ត្រី A B C D បាទហើយសម្រាប់បងប្អូនពុកម៉ែមីអ្នកនរគ្នាដែលចង់បាននៅតម្រុយលេខ VIP បាទគឺខ្ញុំបាទតែងតែមាននៅលេខ VIP ដើម្បីចែកជូនទៅកាន់សិស្សរបស់យើងហើយគឺគុណសិស្សរបស់យើងជួចំរាល់ថ្ងៃតែម្ដងបាទហើយសេវាត្រឹមតែ50000រៀលទេបងប្អូនឆ្នោតចេញចំបានយកសេវាអញ្ចឹងបងប្អូនដែលចង់បានសូមធ្វើការ chat ចូលប្រអប់សារឬ chat ចូល page ទាំងអស់គ្នាសម្រាប់ម៉ោង6កន្លះគឺបងប្អូនទាំងអស់គ្នាសូមធ្វើការលេង78បាទបូក78បូក32បាទបូក78បូក32និង27បូក A B C D បាទអញ្ចឹងពុកម៉ែមីងខ្ញុំបាទក៏សូមអរគុណជូនពរសំណាងល្អទាំងអស់គ្នាសូមគោរព។